Eh, ini dongច្រើនមកជួយស្រាយហើយមានឡានអីមកជួយមើលហើយយើងលំនៅវត្តសាគូចកខេត្តសំរាបគុំគុំវាលនៅជ្រុងនេះច្រើនបាទកន្លែងនេះបាទឡើងលីម៉ោងចាក់ទៅមកទៅទៅទៅមកទៅមកទៅអាតុំចាក់នឹងចាក់ដល់មនុស្សនោះហ្នឹងហើយបាទសុំសេះឲ្យមានមួយមកច្រើនជួយឃើញដែរណាអត់គិតអត់ប្រចាំចែកដល់ហ្នឹងនេះច្រើនណាបូអត់ដឹងដែរអងបងបងនៅនេះច្រើនបងទៅធ្វើការនេះទៅបងនៅមួយទៅឲ្យចូលមកនៅខាងម៉ានេះបងបងទៅខាងម៉ានេះទៅទៅញុំណាស់បងណាស់ស៊ីជួយសែដល់អត់គ្នាបាទឡានទៅបានរោមនេះអត់ទៅអស់ទេណៃមិនទៅរកអរិបាទនេះអឺឡើងធំមែនទេមកបាទធំមែនទេមកព្រោះមនុស្សអាចនៅមានខ្វះអាចរកតាមឃើញបងមានណាអាចស្គាល់អេស្កាស្គាល់អីអាចតាក់ទងឲ្យមកជួយបានមកធំមែនទេកម្ពស់ប្រហែលជា10ម៉ែត្រចឹងដែលឌូរលំនេះខ្ញុំសត់ដឹងដែរមកបានពេទ្យប្រភេទបានមនុស្ស2នាក់ជួយបោះណាជួយបោះកាត់ណោះទៅលឿនលឿនលឿនជួយលើកាត់ណោះជួយលើកាត់ទៅជួយលើលើអ៊ីវ៉ាន់លើអីអាណារយើងអាចយកបានជួយយកហើយស្កាមួយ
ខ្ញុំអត់សូវដឹងបងព្រោះគេថាមនុស្សច្រើនព្រោះមានហ្នឹងចាក់បតុងបងទៅចាក់បតុងហើយថ្មីថ្មីបងសំសំប្រហែលជាអាចច្រើនបងតែរកឃើញថា3អ្នកជាបានឃើញមកនេះដើម្បីឲ្យមានអ្នកមកជួយអាចមកជួយបានអូខេរូបានរូបបានមួយទៀតហើយនេះរូបបានមួយទៀតហើយអើកន្លែងញ៉ាំដល់ប៉ុន្មាននេះទេបានពេកច្រើនណាស់ខ្ញុំចិត្តរងមកតែមានធួងខ្ញុំករណីនេះគឺរំលំសាលាឆាន់សាលាខ្ញុំមិនសូវស្គាល់ដែរតែសាលានឹងធំដែរកម្ពស់ប្រហែលជា10ម៉ែត្របណ្ដោយប្រហែលជាគិតមើលទៅ30ទៅ40ទៅទឹង3ធំដែរស្មើពហិយ1ស្មើពហិយ1និយាយទៅអ្នកនំសាច់ក៏ចោះអាចឃើញច្រើនទៀតពងរងនៅក្នុងនោះក្នុងច្រើនលក្ខគេតាមដល់នេះយកតែខំតែយកយកទៅជួយនេះបងបើបងបើផងបងយកតោះយកគឺគាត់មកយកតែជួយនេះតិចទៅខំតោះជួយមើលថាអើយ៉ាបានមិនមួយដែរបងគឺលេខណាសុំគំទៀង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 មានមនុស្សបងបងយើងយើងគំលើគំទៀងគំទៀងទៀងអូគំទៀងចាំទៅហើយមកយកមួយចេញទៅមកតាំងមកបងសំដៅបាទមានជាប់មួយបាទឃើញមួយបងប្អូនសំទៅសំទៅបាទយោមកនេះពីសែអីបាទយោមកនេះយោមកនេះរ
រាបងប្រុសបោះទឹកបោះទឹកមេពីបងរមើជួយរមើតាំងពីលីនណៅវត្តតាកុចបានអើក៏ដាក់ថាមួយមួយបងអើក៏ដាក់ថាមួយថ្ងៃមកគេគេកាត់ទៅទៀតមួយបងចាំឃើញគេបានឥឡូវស្ដែងនៅខេត្តជំរាបមានកាលណៃនឹងកាត់ឡើងមាននៅនោះខ្លះឃើញមានខ្លះទេគាត់ជឿតែបងទៅនៅទេគ្នាបាទក្រុមទៅមិនឯណោះបាទក្រុមក្រុមអញ្ចឹងទៀតហ្នឹងបាទបងប្អូនមានបងជាអត់ឃើញអស់ហើយចាប់បានទេបោះតគ្នាបោះតគ្នាណោមម៉ាននេះឃើញមួយនៅក្នុងហ្នឹងបែរជាមកក្រុមទៀតនេះច្រើនតាមអំច្រើនគោះម៉ាន់ស្គ្រីអានេះកាត់លើហត់ស្គ្រីដល់របស់រឹងវាអាចនៅគោមណាស់ទៅជួយយកបានទៅជួយបានទៅមានអាចមានរបួសច្រើនតែក្រុមនេះរកបានតែមនុស្សអាចនៅក្រុមនឹងច្រើនហើយនេះមនុស្សក្នុងមួយទៀតនោះឃើញមនុស្សមួយតែគាត់អត់ទៅទៅយ៉ាងមិនទេដំណើបានគាត់មកឃើញព្រោះតែបច្ចុប្បន្ន
ក្លែងមនុស្សគេគេទៅមើលមើលមើលទៅគេកេះក្រុមនៅទីក្រុមនេះគេវាយទីទីនោះក៏ជុំនឹកចាញ់បាទគុំនឹកចាញ់បាទបាទតាមអើជួយជួយលើកឈើជួយលើកឈើណោះទៅជួយកណ្ដាលបាទអត់មានទេបងតាមមានទេឃើញតែមួកគេអាមួកនៅបែកជើងមួកឃើញបែកជើងហ្នឹងអត់មកបែកជើងហើយណែនៅចុងណែឃើញឃើញតមួកនឹងបែកជើងទីនៅក្រុមនេះមិនចាន់ទៀតនៅក្រុមពួរមិនចាន់ចាន់បងអូប្រហែលជាមានហើយជាមានមនុស្សនៅក្រុមទៀតបាទបងនៅស៊ីមរៀបបាទ
សំណង់ក៏បច្ចៈបតុងហើយថ្មីថ្មីសំសំណាបតុងក៏បច្ចៈសំសំយ៉ាប់ដែរទៀតនេះបតុងហុំហុំបងទៅជិះសោចាក់នឹងតិចទាំងអស់នេះច្រើនអឺសាចេញមួយទំសងក្នុងហ្នឹងវាផ្លាក់នឹងមកអូនជិះពីកណ្ដឹងមើលបានមកតាមនេះបងខ្ញុំសំណើទៅព្រោះដៅពេកមានមនុស្សនៅក្នុងច្រើនតែម្ដងតែចំនួនប៉ុន្មានតែករណីហ្នឹងមានព្រោះអាចនឹងច្រើនគុំវាបងគុំវាអគ្គិសនីនៅប្រយ័ត្នយកអគ្គិសនីនៅសួរកសិននៅសួរលោអគ្គិតដាច់អស់ទៅណាតើដាក់មើលអគ្គិសនីទៅត្រង់នោះទៅយកដល់ខ្លោនណាដល់ដល់រមទៅយកបោកលើទីទៅដល់ខ្លោនណាដល់រងសដាតាមផ្ទះទៅតែអត់តាមផ្ទះវិញញ៉ៃដល់រងទៅហើយដល់រមទៅមនុស្សមានរបបស្មុនច្រើនតែតែស្រាប់ជាបុរសចាមកពីមិនមកតែបានទេជន់តែដល់ពីលើចាក់កង់ទេស្ទងមកក្នុងខ្មុំចាក់ហើយប្រហែលជាចាំចាក់ហើយមិញលើទៅមកសំសើម
មានបញ្ហាគឺមានដឹងតែស្លោកច្រើនអាចជួយដៃអត់ទៅខ្ញុំអូនទៅសកម្មភាពតាមការសន្ទនានេះឯសំរៀបបងឯសំរៀបពុំវាជិតស្ដាដល់រាញ់មកពីត្រង់នេះខ្ញុំទៅខ្ញុំទៅខ្ញុំនឹងសំណងខ្ញុំទៅខ្ញុំចូលនេះនៅកំសំសសពនិយាយដែរខ្លួនទៅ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 មកគ្រូថ្នាក់ទីកម្មករដែលធ្វើនោះនឹងច្រើនប៉ុន្តែករណីដែលមនុស្សរកឃើញចាប់តែ5នាក់រកឃើញឃើញនៅលបួសធ្ងន់ហើយនៅក្នុងទៅរោងមនុស្សក៏កាយយំនឹងឃើញមួយហើយអត់ដឹងអីដឹងតែតែមិនបានរឿងស្ដាប់អត់ទាន់ដឹងព្រោះខ្ញុំតបអូនតំដល់ដែរអាអូនលើអានោះបោះទៅណោះគេអូននោះក្តារនោះជីវរយើងជួយបាទមកនេះបងក្រុមមួយទៅក្នុងបាទគាត់លោកដឹងមិនដែរប៉ុន្តែពួកជីវរដ្ឋបានយកទឹកយកអីឲ្យហើយតែមានបងប្អូនជាច្រើនបងប្អូនខាងអ្នកដែលធ្វើការហ្នឹងគាត់មករយជាច្រើនថាអត់ទាន់ទៅថ្ងៃចិត្តស្ដែងនឹងមួយផ្ទះយេអសលីរបស់ខ្ញុំអសលីនិយាយលឿនខ្ញុំទៅខាងយកទៅលើព្រោះខ្ញុំកលេងទៅខាងនេះបាទខ្ញុំមកច្រើនហើយខ្ញុំមកពីខ្ញុំទៅខ្ញុំមកពីខ្ញុំមកសាលាដែលតាំងសំទៅប្រចាំបតុងហ្នឹងហើយជិះទៅទៅដល់យកហើយតែទៅតាមស្មាតជំនាញនិយាយទៅស្មារតីបាហ៊ីមួយមានលបួសយកទៅពេទ្យប្រហែលជា4អ្នកប៉ុន្តែអ្នកអាចប៉ះពាល់ជីវិតដល់តំដងដែរខ្ញុំមកទៅដល់ដែរខ្ញុំមានខ្ញុំកាយយកនៅភូមិវាលភូមិវាលនៅក្រុងសៀមរាបតាល់មកសិក្សាដើមក្រឡាញ់បាទឡានពេទ្យមកជាច្រើនគ្រឿងអាចមនុស្សនៅបំនឹងច្រើនបំនឹងខ្ញុំគាត់នឹងអាចមនុស្សនៅក្រុមនឹងច្រើន
ព្រោះគេថាដំដំហ្នឹងមនុស្សច្រើនជាងគេដែលចាក់មិនថ្មីគឺដំដំដែលគេយកហ្នឹងតែពីដឹងតែកណ្ដីហ្នឹងគឺចាក់បតុងថ្មីថ្មីតែបតាមតាំងខ្ញុំគួយពីលើហ្នឹងតាំងពីលើហ្នឹងសំសំថ្មីថ្មីបាទនេះឃើញបងអូនណាអាចមកជួយបានបាទខ្ញុំឡាយស្រត់បងមកស្រត់ថ្ងៃមកស្រត់ផងខ្ញុំពេលគាត់ទៅឲ្យទៅចូលហ្នឹងសំឡងហ្នឹងគឺជាសំឡងសាលាប្រហែលថាធ្វើសាលាតែដឹងសាលាចាំដឹងជាសាលាអ្វីដែរតែដល់សាលាហ្នឹងខំមិនសោះស្គាល់ដែរតែគឺនៅក្នុងបាក់ Divan Wat ភាសាកោះចោះតែម្ដងបាយញឿបងស្អីព្រៃខ្ញុំអសុបជំនាញខាងកតទេបងនៅខេត្តសៀមរាបបងនៅក្នុងក្រុងនោះប៉ាត់ពងយោមនុស្សបងនេះវិញមិនប៉ាត់ពងយំនេះហ៎ខ្ញុំគាត់យឺហើយបាយញឿមរាំផៃដែរឃើញនេះច្រើនទេខ្ញុំគុំយំនឹងក្នុងដល់តែដល់ជាម៉ាននេះដឹងតែឃើញមានបើនិយាយថាវិហារក៏មិនយ៉ាងដែរព្រោះធ្វើហ្នឹងដូចជាប្រាសាទអត់ដូចជាប្រាសាទដូចជាវិហារវត្តដែរតែធំដែរព្រោះនោះមានវិហារមួយហើយនោះព្រោះបាក់សាក់ចោមនុស្សនៅក្រោមប្រហែលជាមានព្រោះករណីហ្នឹងមនុស្សគេថាមានច្រើនគេថាធ្វើសំណងហ្នឹងកម្មករច្រើននេះនៅក្រោមមានជួបនៅក្រោមខ្ញុំថតហ្នឹងជាក់ស្ដែងមានមនុស្សមែនគេថាមានមនុស្សតែម្ដងជាប្រហែលអ្នកព្រោះយកបានតែ3 4អ្នកទេដល់ពេលមកច្រើនដល់ពេលមកច្រើនណាដល់ពេលជា10គ្រឿងហើយចេញដល់4 5គ្រឿងមើលខ្ញុំថតអសិលនេះក៏មកកាន់បាទព្រោះខ្ញុំភ័យខោតនេះអូនេះខ្ញុំចាក់អត់ថ្មប្រហែលជា5នាទីទៀតខ្ញុំបិទ live ហើយគឺចាក់អត់ថ្មអាចแชร์ឲ្យគ្នាមើលបាននៅក្នុងវត្តកាលនេះហ្នឹងគឺនៅក្នុងវត្តផ្ទាល់ធំមែនទែនបាទគៀមនៅខ្លួនធំមែនទែនកម្ពស់ហើយ10ម៉ែត្រ
ដឹងស្រាប់ហើយត្រូវតែធ្វើសាលាមួយត្រូវតែធ្វើឲ្យធំធំហើយពីបកូលនៅបកូលមួយខ្ញុំទៅខ្ញុំយកទៅលឺទេសលេងខ្ញុំប៉ុណ្ណឹងសុំអស់ផងបាទនៅសិមរៀបបងនៅសិមរៀបអាចមកជួយបានមកមកខ្ញុំរួមនេះមកច្រើនអើអាចមកជួយរើគ្នាមកបងជាបរិបទយើងមកច្រើនមកជួយគ្នាខ្ញុំទៅដែរអានខមមិនអត់ខ្ញុំកាន់ខ្ញុំក្តៅមើលឡាយតាថតដួងបាទឡានទៅមកច្រើនបាទនោះគាត់តាមលំនេះបាទកន្លែងហ្នឹងនៅឃើញឃើញនេះមួយតែគាត់អត់ដឹងអីអត់ដឹងថាគាត់របួសធ្ងន់ឬយ៉ាងម៉េចទេខ្ញុំអត់ដឹងដែរព្រោះតែដឹងថាគេកំពុងជួយយើងកន្លែងបើអ្នករត់ទៅឃើញច្រើនគឺថាច្រើនបងប្អូនទៅមកថារត់ខ្ញុំមានទេនមិនខ្ញុំបាទខ្ញុំយកបាទនិយាយទៅជាក់ស្ដែងអាគារហ្នឹងដូចជានៅរលំបាក់បែរនៅដែលថាស្រត់នៅអានោះអកពោទៅសែននោះខ្ញុំភ្លេចបាត់ហើយដែលមានមនុស្សស្លាប់ហ្នឹងនៅហ្នឹងចឹងដែរលលុំមួយគ្នាបាទថាទៅបាត់មនុស្សច្រើនតែមិនដឹងថាមនុស្សប៉ុន្មានអ្នកនិយាយពីមនុស្សដែលធ្វើការនៅហ្នឹងច្រើនអាចទៅ20អ្នក30អ្នកដឹងខ្ញុំមិនដឹងដែរព្រោះតែខ្ញុំតែងចាត់មកពីមនុស្សច្រើនធ្វើការនៅហ្នឹងហ្ឡូមានអ្នកស្គាល់មកមួយហើយបាននោះមកកែតឹងមានកាយអីទេព្រោះមានច្រើនអាចសួរថាមានណាមានកត្រៃអាចកត្រៃកត្រៃអាចយកមកជួយសិនបានក្នុងឡាយហ្នឹងបើអ្នកមិនចិត្តហ្នឹងមើលដាច់អាចមកជួយបានបាទព្រោះអាណោះឲ្យធំមែនទែនមនុស្សជាប់នៅក្នុងហ្នឹងបាទមនុស្សឲ្យជាប់នៅក្នុងហ្នឹងសមកគាត់មែនទែនយកគាត់ទៅបានព្រោះកត្រៃកត្រៃមានតែមួយ
បាទខ្ញុំក៏បាទឃើញជាទេចាក់ដែរឃើញតែមួយបាទនេះឃើញតែមួយក្នុងហ្នឹងបាទអ្នកដែលថាប្រលោះចាប់ប្រលោះហ្នឹងរកយកទៅមិនអស់ខ្លះទៅពេលដល់4នាក់ដល់5នាក់ខ្ញុំក៏ដឹងដែរឃើញឡានពេលគ្រប់ជ្រុងចេញទៅមិនដឹងដែរមិនដឹងមានដល់អត់ដែរតែតាមហ្នឹងខ្ញុំមែនទេនេះមើលទូរស័ព្ទពេញទូចទេមកមើលព្រមតាមខ្ញុំមកទូរស័ព្ទនេះក៏ 16% យកមកតែ30 Live ទៅហើយខ្ញុំគិតបាត់ Live ហើយមិនត្រូវការជួយហើយខ្ញុំឡាយមើលឃើញមកគ្នាគេបិទឡាយហើយខ្ញុំសូមទៅទៅផងតាមពេកមកតាមពេកមកច្រើនទៅច្រើនទៅហ្នឹងអាយកណៃហ្នឹងខ្ញុំគឺច្រើនទៅមានឡានពេកមកច្រើនពួកអានមិនទេបងប្អូនគាត់ក្នុងហ្នឹងខ្ញុំដឹងតម្លៃដែរតែដឹងជំនាញនៅជាច្រើននឹងអាចបង្កប់ខ្លួននៅវត្តបាទអាទីដែលលំលំហ្នឹងគឺនៅវត្តមិនដឹងជាសាលាឆាន់ឬស្គរធ្វើអ្វីដែរខ្ញុំក៏មិនច្បាស់គឺតំចាក់ក្រុមពេទ្យបាច់បានឈើបងចិនសាមសាមជាបាទ
នៅក្នុងពេលទុំនយោបាយ